អត្តន័យទងជាតិខ្មែរគណៈពេលណាក៏ដោយឲ្យតែកាន់ទងជាតិខ្មែរនោះហាក់បីដូចជាកម្លាំងចិត្តមកពីណាស្អីចឹងជាពិសេសគណៈទៅក្រៅប្រទេសកិច្ចប្រជុំជាតិអន្តរជាតិអីកាន់ទងជាតិនឹងគឺថាខ្លួនឯងវាអស្ចារ្យហ្មងហើយបើដាក់ជាមួយគេវិញណាដាក់ក្នុងប្រទេសអាស៊ីអាគ្នេយ៍ស្អីដាក់ទងជាតិខ្មែរវឹបនៅពីមុខចង់និយាយថាវាដូចជាមហិទ្ធិឫទ្ធិមកស្ថិតយើងចឹងមិនដល់បារមីចាត់គេថាលោកណាបារមីទៀតឡើយទងជាតិនឹងមានបារមីវាអាចចឹងដែរយើងកូនកាន់ចឹងវាមហាសិចាហ្មងកូនកាន់ចឹងមោទនភាពដូចកូនកាន់ចឹងមោទនភាពកាន់មិនក៏មោទនភាពមោទនភាពដូចកូនចង់និយាយថាទងជាតិយើងនេះដូចកូនឃើញល្អទេស្អាតទេស្អាតមែនទែនណាមើលទៅអស្ចារ្យជាពិសេសគឺប្រាង្គប្រាសាទសិលារបស់ខ្មែរយើងតើយើងមិនថែមិនប្រឹងជួយលើកស្ទួយយ៉ាងម៉េចទៅកើតជាពិសេសយុវជនប្រុសស្រីទាំងឡាយអើយចូលកុំកន្តើយប្រឹងណាជាតិខេមរ៉ាកុំកឹងរុងរឿងអ្នកដទៃជាតិខាងក៏គេសម្លឹងមើលយើងបើយើងអស់គ្នាប្រឹងតែបាយមកឲ្យប្រយ័ត្នទៅតែគុណក៏ងាកមកតែគុណឃើញប្រមាណពណ៌3ពណ៌ខាងលើពណ៌អីពណ៌ខៀវទៅមកកដាលពណ៌អីក្រហមនេះក្រហមហើយនេះអីពណ៌អីសមកតែគុណមកជួយកាន់កណាមួយមកកណាសរសេរដោយកណាចឹងណាកាន់ដោយមោទនភាពទេគុណកាន់ដោយភាពមហាសិចាកាន់ដោយខ្លួនឯងជាខ្មែរបង្ហាញពិភពលោកកាន់ដោយមោទនភាពបំផុតអត់មានទៅកាន់ទងជាតិហើយត្រូនទេណានេះកូនច្បាស់កន្លែងហ្នឹងទៅមួយណាមួយណីបើថាជាខ្មែរគឺដើរសភាពជាខ្មែរស្វាហាប់អល់គេមើលមកជុំនេះកូនណានេះកូនមកពីខ្មែរមានទៅត្រូនអាកន្លែងណាដែលគេហៅថាអបច្ច័យណាប៉ុន្តែកន្លែងខ្លះគេលើកទងគេលើកទងឲ្យណាណីតើណាកូនកាន់ស្រួលទងជាតិនៃប្រជាណាចក្រកម្ពុជាបច្ចុប្បន្នត្រូវបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការឡើងវិញនៅឆ្នាំ1993បន្ទាប់ពីការបោះឆ្នោតនៅឆ្នាំ1945ដល់ឆ្នាំ1970ប្រើម្ដងក្នុងសង្គមរាស្ត្រនិយមដើមឡើយទងជាតិនៃប្រជាណាចក្រកម្ពុជាបានរចនាឡើងតាំងពីឆ្នាំ1850មកម្លេះដោយដាក់រូបប្រាសាទអង្គរវត្តពណ៌សនៅចំកណ្ដាលនេះឯកសារគេណាកូនភ្លេងជាតិឬចម្រៀងជាតិគឺបទនគររាជស្ដេចអង្គរដែលបរិជ្ជនិពន្ធដោយសម្ដេចសង្ឃរាជជតញ្ញនោជួនណាតថ្ងៃទី20ខែកក្កដាឆ្នាំ1941ក្រោយមកថ្ងៃទី12ខែធ្នូឆ្នាំ1941ព្រះបាទនរោត្តមសីហនុទ្រង់ចេញបរិជ្ជក្រមឲ្យប្រើបទភ្លេងជាតិនគររាជទូទាំងប្រទេសបន្ទាប់មកទៀតបទនេះត្រូវបានលើកមកគោរពទង់ជាតិនៅឆ្នាំ1950សូមបញ្ជាក់ផងដែរថាបទភ្លេងជាតិនគររាជមានឈ្មោះដំបូងថាបទនគររាជភ្លេងជាតិកើតមានដំបូងក្នុងរជ្ជកាលព្រះបាទស៊ីសុវត្ថិមុនីវង្សក្នុងគ្រិស្តសករាជឆ្នាំ1938តបមកដែលកូននៃអត្តន័យរបស់គេហៅផ្នែកខាងលើនិងខាងក្រោមណាផ្សេងទៀតលើហើយនិងក្រោមនេះណាពណ៌អីដែលកូនណាពណ៌ខៀវនេះតំណាងអីខ្លះនេះពណ៌ខៀវនេះមានអីខ្លះនេះពណ៌ខៀវគេហៅថាសាមគ្គីភាពភាត្រភាពភាពជាបងប្អូនគ្នាណាសន្តិភាពអហិង្សាអូល្អតើមានច្រើនតើស្ថិតក្រោមរាជកិច្ចដឹកនាំរបស់ព្រះមហាក្សត្រតំណាងឲ្យភាពត្រជាក់ត្រជុំនៃធម្មជាតិស្រស់បំព្រងអញ្ចឹងនេះសាមគ្គីភាពភាត្រភាពសន្តិភាពអហិង្សាក្រោមមលុបព្រះមហាក្សត្រនៃតែមួយទៅណាក្រោមមលុបព្រះមហាក្សត្រនឹងមួយទៅណាហើយពណ៌អីមួយទៀតនេះពណ៌ខៀវបានពីរណាបានខៀវនេះមួយខៀវនេះមួយនៅពណ៌អីទៀតនៅពណ៌ក្រហមនៅពណ៌សពណ៌ក្រហមស្អីគេដែលកូនដឹងឯពណ៌ក្រហមក្លាហាននេះកូនពណ៌ក្រហមនឹងអស់ចានចឹងមកកណាប្រើដូចកូនក្លាហានណាពណ៌ក្រហមនេះសំដៅដល់អីដូចកូនស្មារតីអង្គឯកក្លាហានប៉ុណ្ណឹងទៅហើយមិនដាំងឲ្យនេះគេនៅក្នុងឯកសារនេះគេថាទឹកដីនិងប្រជាជនទៀតណាស្មារតីអង្គឯកក្លាហានណាដើម្បីជាតិនឹងទឹកដីមកញាតិញោមទាំងឡាយអាចស្រាវជ្រាវថែមទៀតដើម្បីជាតិទឹកដីដល់ពេលចុងក្រោយពណ៌អីទៅគុណពណ៌សតំណាងឲ្យសាសនាអរិយធម៌ខ្មែរសាសនាអរិយធម៌ខ្មែរសាសនាសិលធម៌ចរិយាធម៌ដល់រុងរឿងនៅខ្លីៗញាតិញោមតាមពិតវាច្រើនវែងឆ្ងាយក្នុងយើងនឹងទៀតតែអាត្មាសេខ្លីដោយសារវាអស់កណាគៀនផងហើយក្នុងនេះនឹងសំដៅដល់អរិយធម៌វប្បធម៌សាសនាសិល្បៈចង់និយាយទៅនេះអរគុណច្រើនណាអរគុណច្រើនគណៈតេតងវប្បធម៌អរិយធម៌អីទាំងអស់គឺថាគេមិនដែលដូនតាវាអស់ចាយ៉ាងរូបអង្គរនឹងគឺគ្រាន់តែឃើញទៅដឹងហើយដូចយើងនិយាយពីដើមមិញនោះគឺថាមានពីណាធ្វើបានដូនតាយើងពូកែណាស់អស្ចារ្យណាស់ធ្វើបានណាចំណេះជំនាញគណៈបានទទួលចំណេះដឹងពីលោកចន្ទសេរីគាត់និយាយពីរឿងការកសាងអង្គរអ្នកខ្លះគេថាព្រះមហាក្សត្រធ្វើគេស្លាប់អីច្រើនដោយសារកសាងអង្គរអីបើតាមរបស់គាត់គាត់ថាអត់ទេហេតុអីបានធ្វើបានស្អាតម្លេះគឺជាពលិកម្ម
ដល់ធំធេងដល់យើងចឹងក៏ណាមានណាស់ម្នាងបញ្ជាក់ថែមទៀតជាបែបចិត្តសាស្ត្រដែលគុណត្រូវដឹងថាដែលគុណធ្វើអីបើមិនធ្វើដោយមโนមិនធ្វើដោយចិត្តមិនធ្វើដោយបេះដូងទេដែលគុណធ្វើមិនស្អាតទេត្រូវចាំចឹងនេះគុណព្រោះរឿងនេះដែលស្អាតប៉ុណ្ណឹងអស្ចារ្យប៉ុណ្ណឹងគឺបានន័យថាមនុស្សនឹងដាក់កាយដាក់ចិត្តដាក់បេះដូងនិយាយទៅស្អីដើម្បីបូជាទៅហើយបានធ្វើស្អាតម្លឹងហ៎បើដោយគេរុញដោយគេច្រានដោយគេចាប់មកបង្ខំធ្វើគូអីទៅគូរូបអីបន្តិចហ្នឹងក៏វិចក្វាច់ទៅបាត់ហើយចង់និយាយចឹងណាចឹងមិនមែនទេនេះគឺថាខ្មែរពេលនោះគឺថាដើម្បីជាតិដើម្បីវប្បធម៌ដើម្បីអ្វីដែលជាទឹកដីរបស់យើងវប្បធម៌របស់យើងអរិយធម៌របស់យើងបានខំបន្សល់ទុកនៅគេដូនតាពេលបព្វប្រោះយើងធ្វើគឺបានន័យថាគាត់សម្លឹងមកសម័យយើងឡូវនេះបើមិនសម្លឹងមកសម័យយើងឡូវនេះទេគាត់បានកសាងប្រាសាទអង្គរប្រាសាទថ្មទុកណែលរាប់ពាន់ឆ្នាំទៅទៀតទេមិនចឹងតែគាត់យល់តែប៉ុណ្្នឹងបានទេឧទាហរណ៍តែឥឡូវយើងកសាងវិហារយើងគិតថាចុះវិហារនេះបើអត់ពីយើងទៅប្រហែលជាប្រហែលឆ្នាំទៀតនៅឧទាហរណ៍ថាវិហារនេះបានអាយុជិត100ឆ្នាំចុះអញ្ចឹងឯងឥឡូវយុដូចជា50ហើយអញ្ចឹងសល់ប្រហែលឆ្នាំទៀត10 20ឆ្នាំទៀតងាប់បាត់ស្លាប់បាត់ទៅហើយអញ្ចឹងបានថាវិហារហ្នឹងនឹងសល់ទុកសម្រាប់គេមរតកកូនចៅឯងចំនួនក្រោយហើយឃើញគិតអញ្ចឹងឃើញហ៎គិតអញ្ចឹងហ៎អ្នកដែលធ្វើអីហ្នឹងចាំងណាមិញដូនតាយើងក៏ចុះដែរជុំយកថ្មណាល្អមកណាយកអាថ្មមកពីណាឲ្យល្អថ្មបាយក្រៀមថ្មអីគេមកភក់ថ្មអីមួយដាក់មើលគិតមើលមិនសិក្សាអំពីគេហៅថាចរន្តខ្យល់មិនមកមើលខែវសាមិនទៅណាបើខែវសាអូខែប្រាំងក្តៅមិនទៅណាប្រាសាទនេះនៅបានយូរអស់ណាសិក្សាខ្ទេចក៏នៅបានប្រហែលពាន់ឆ្នាំទៅស្រួលក៏ដឹងអស់ទៀតយើងអត់ដឹងទេរាល់ថ្ងៃយើងនៅអត់ដឹងថាប្រាសាទស្មាទូប្រាសាទនឹងត្រួតត្រោមពេលណាយើងដឹងទេប៉ុន្តែពុព្វបុរសដូនតាស្រួលក៏ដឹងអស់លីងសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសត្វបាត់សេចក្តីទុកទៅសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកជាសត្វបានសេចក្តីសោកទៅអងគណៈអរគុណ